ជំរាបសួរបងប្អូនចាបងប្អូនថ្ងៃនេះខ្ញុំទៅក្រុងបន្តិចចាមកដល់ទីក្រុងនេះអាកន្លែងខ្ញុំមកនេះគេហៅថាMarktplatz ពេលមកដល់ហ្នឹងឃើញគេមានលក់អីវ៉ាន់លក់បន្លែលក់នំលក់អីបងប្អូនអាហ្នឹងគេហៅថាផ្សារមេឃផ្សារមេឃហ្នឹងគេលក់អ្នកដែលគេធ្វើបន្លែឬក៏ដាំដំណាំហូបអីហ្នឹងគេមកលក់ឲ្យអ្នកបងប្អូនគេមានឡានមានអីគេមកអញ្ចឹងគេលក់ម្ហូបតាមគេធ្វើអញ្ចឹងណាប្រភេទផ្សេងផ្សេងៗមានលក់ទឹកឃ្មុំមានលក់ប្រដាប់បៀកនំប៉័ងមានលក់អឺ strawberry មានអីចឹងទៅគេដាំអីបានគេមកលក់ហ្នឹងណាបងប្អូនហើយទៅមានគេមកច្រើននេះអានេះគេលក់បន្លែហើយអ្នកខ្លះគេគេដឹកឆ្កែដឹកអីមកអញ្ចឹងណាបងប្អូនចាមានលក់ផ្កាលក់អីអញ្ចឹងណាហើយខ្ញុំមកដល់មើលមើលហ្នឹងតែអត់បានទិញអីច្រើនគេព្រោះអីយួរច្រើនអត់កើតទៅវាឆ្ងាយពីផ្ទះយើងអញ្ចឹងណាបងប្អូនជិះរថភ្លើងចូល28នាទីទៅ35នាទីអញ្ចឹងមកតែយើងយួរដើរជុំវិញនឹងផងអីផងអត់កើតទេព្រោះខ្ញុំទៅទិញអីផ្សេងទៀតហើយចាហើយក៏ដើរកាត់មកកន្លែងនេះបន្តិចចាបងប្អូនអានេះនឹងធនាគារហើយអានេះព្រះវិហារចាព្រះវិហារនេះធំជាងឈរចិត្តទៅមើលឃើញទៅខ្ញុំថតទូច0.5ព្រះវិហារនេះឈ្មោះព្រះវិហារធំណាស់បងប្អូនចាហើយធនាគារនេះម៉ូតស្អាតទេបងប្អូននេះមកមើល ចាបន្ទាប់មកខ្ញុំដើរប្របជាមួយព្រះវិហារហ្នឹងឃើញគេដាក់កង់អីច្រើនបងប្អូនហើយតែឥឡូវដើរមកដល់កន្លែងនេះមានគេពាក់តុក្កតាចែកឈរអញ្ចឹងណាចាព្រោះថ្ងៃសៅរ៍អាទិត្យមានក្មេងអីមកច្រើនណាស់ហើយទៅដើរដើរមកដល់ឡើងកូនក្មេងសំដែងគេមានរំមានអីមានគ្រូមានអីគេមកមិនដឹងថាគេរំរបាំបត់អីទេគេមានសបាយមានអីចាហើយខ្ជូតខ្ជូតណាមិនដឹងកូនពីណាកូនពីណីទេម៉ែឲ្យគេឈរពាត់ជំវិញហ្នឹងបងប្អូនចា តែខ្ញុំឃើញខ្ជូតពេកហើយឃើញកូនគេឆ្លាតឆ្លាតអីអត់អៀនអីចឹងទៅក៏ថតឲ្យបងប្អូនមើលបន្តិចគេសំដែងមិនមិនអញ្ចឹងណាតែដាក់ឲ្យសំឡេងពិតអត់កើតព្រោះខ្លាចជាប់ copyright បងប្អូនអញ្ចឹងខ្ញុំសុខចិត្តបញ្ចូលសំឡេងឲ្យបងប្អូនមើលរូបតាមនឹងទៅចានិយាយទៅខ្ញុំឃើញគេថតគ្រប់គ្នាដែរអញ្ចឹងទៅខ្ញុំគិតថាខ្ញុំថតទៅអីហើយក៏យកមកផុសអញ្ចឹងណាដោយសារតែខ្ញុំឃើញអ្នកនៅឈរជុំវិញហ្នឹងគេកាន់កាមេរ៉ាថតគ្រប់គ្នាអញ្ចឹងខ្ញុំក៏សម្រេចចិត្តថតដែរបើសិនជាខ្ញុំឃើញថាគេថតខ្ញុំថតទេបងប្អូនណាមួយកន្លែងនេះវាទីសាធារណៈផងអញ្ចឹងការសម្ដែងនៅទីសាធារណៈអញ្ចឹងខ្ញុំគិតថាខ្ញុំអាចថតបានវាអត់ប៉ះពាល់អីអញ្ចឹងណាចាហើយខ្ញុំក៏អត់បដោតទៅលើមុខកូនណាមួយអញ្ចឹងទៅខ្ញុំគិតថាអត់អីទេផុសជូនបងប្អូនមើលហើយបងប្អូនអាចមើលបានគេសម្ដែងអឺបទចម្រៀងគេគេមានទង់ជាតិគេអលាស់អលាស់ដូចយើងទៅមើលបាល់ទាត់មានគេអឺគ្រប់ភ្លេងជាតិអីគេលាស់ទង់ជាតិពីមុនអីអញ្ចឹងណាចាហើយឃើញគេមានកាមេរ៉ាម៉ាន់មានអីនេះកាមេរ៉ាម៉ាន់លូនពីមុខខ្ញុំមិញហ្នឹងគេមានកាមេរ៉ាមកពីខាងក្រុមគេអញ្ចឹងមកថតមកអីដែរចាហើយអ្នកដែលមានកូនទូចទូចអីគាត់យកមកអ្នកកូនខ្លះគេអង្គុយមើលកូនខ្លះទូចទូចអីនៅបៀមនៅអាប្រដាប់បៅដោះកូនឡើយប៉ុន្តែគេប្រឡែងទៅលើអាការ៉ូហ្នឹងអញ្ចឹងអត់អីហើយទៅក្មេងៗហ្នឹងគេសប្បាយគេនិយាយទៅគេអត់អៀនទេបងប្អូនគ្រូគេធ្វើអីធ្វើហ្នឹងអាខ្លះចេះអាខ្លះក៏មិនចេះអាខ្លះក៏ធ្វើដូចធ្វើខុសធ្វើអីចឹងណាប៉ុន្តែធម្មតាចាហើយទៅគេពាក់កៅអៅគេនឹងមានកៅអៅធម្មតាកៅអៅពាក់អីពាក់ចាមានអាខ្លះពាក់រូបសត្វពាក់អីហើយទៅគេសប្បាយគេសៅរ៍អាទិត្យបានជួបមិត្តភ័ក្តិមួយក្រុមអីសំដែងមានអ្នកមើលអ្នកអីចឹងហ៎ចាខ្ញុំដើរកាត់ឃើញយើងចាប់អារម្មណ៍ក៏ថតអញ្ចឹងហើយបងប្អូនមើលកូនគេគេក្លាហានហ្មងចាអូយកូននេះស្អាតស្អាតណាសសស្គូសកូនគេមើលទៅគ្មានឃើញកូនអាស៊ីមួយក្នុងហ្នឹងទៅពេលទៅចូលមើលមានខ្ញុំអាស៊ីតើបងប្អូនគេមើលខ្ញុំវិញតែពេលខ្លះជាពិសេសក្មេងៗពេលគេរាំចាប់ហើយគេ say hello គេគេគេកវីដៃធ្វើ hello អីចឹងហើយកៅអៅគេមានស្អីនេះកូនអាកូនឈុតខ្មៅនេះគេពាក់ឬមានកតុយមានអីពីអ្នកបងប្អូនគេទល់មកគ្នាណាហើយបងប្អូននៅនេះខ្ញុំទៅសើគេថាកូនក្មេងណាកូនក្មេងនៅនេះក្លាហានអឺអាយុ6 7ឆ្នាំអីហ្នឹងចាប់ផ្ដើមទៅរៀនទៅអីជិះរថភ្លើងជិះឡានក្រុងអីខ្លួនឯងប៉ុន្តែយើងដោយសារតែនៅនេះគេទម្លាប់ទៅរៀនកូនគេតាំងពីទូចអីចឹងណាបងប្អូនទោះបីនៅសាលាអញ្ចឹងក៏គ្រូគេនាំទៅជិះរថភ្លើងជិះឡានក្រុងជិះអីមិនមិនចឹងណាចឹងទៅគេធ្លាប់ចឹងទៅក៏គេរឹងមាំចាហើយកូននៅក្មេងនៅនេះសូវទំហ៊ុននេះបងប្អូនម៉ែឪគេប្រើដែរមិនថាប្រើឲ្យធ្វើអីប៉ុន្តែចង់និយាយថាអត់អត់ទំហ៊ុនតាមចិត្តក្មេងណាកូនខ្លះខូចដល់កូនយើងដែរបងប្អូនពេលខ្លះវាយំវាអីចឹងដែរហ្នឹងជឿតភ្លើងជាអីចឹងវាយំវាអីអីចឹងតែទៅសើងថាគេបកកែលួង ខ្ញុំគួយគិតថាយើងខ្ញុំធ្លាប់ឃើញអ្នកភូមិខ្ញុំពេលខ្លះកូនគាត់យំយំខ្លាំងក៏ខឹងគាត់ផ្ទះពីពេលហើយតែនឹកក្នុងចិត្តតែចេះងាប់ហើយបើបានកូនដូចកូនអស់នេះឆ្លាតឆ្លាតតែពេលខ្លះខូចដែរណាបងប្អូនតែស្រុកនេះអត់ទេគេអត់គ្រប់គ្រងអំពើសាយណាមួយខ្មែរយើងលើក៏អត់ដែរអញ្ចឹងខ្ញុំសង្ឃឹមថាបងប្អូនយើងបរៀនកូនយើងឲ្យឆ្លាតឆ្លាតក្លាហានហើយកុំវាយដំអីក្មេងចាយើងណែនាំបានប៉ុណ្ណាក៏យកប៉ុណ្ណឹងព្យាយាមអស់ពីសមត្ថភាពអញ្ចឹងណាយើងធ្វើម៉េចបរៀនគាត់ឲ្យចេះរឹងមាំចេះធ្វើអីដោយខ្លួនឯងដែលគាត់អាចធ្វើបាននៅអាយុគាត់ប៉ុណ្ណឹងកុំទំនើងកូនពេកណាបងប្អូនហើយកុំទំរើសកូនពេកពេលខ្លះពេលយើងទំរើសកូនពេកក៏ពិបាកដែរគាត់អត់ចេះអីថ្ងៃណាមួយគាត់ត្រូវរស់នៅម្នាក់គេថារស់នៅម្នាក់ឯងណាពេលព្រោះយើងមិនអាចនៅជាមួយគាត់24ម៉ោងបានអញ្ចឹងគាត់អត់អាចជួយខ្លួនឯងបានអ្វីដែលសំខាន់មិនថាក្មេងមិនថាចាស់មិនថាខ្ញុំសង្ឃឹមថាគ្រប់គ្នានឹងគឺចង់និយាយថាយើងត្រូវរៀនរស់ម្នាក់ឯងឲ្យបានត្រូវបរៀនកូនឲ្យចេះរឹងមាំឲ្យចេះធ្វើអីអីនៅពេលដែលអត់យើងទៅគាត់ចេះចាដូចខ្ញុំអញ្ចឹងបងប្អូនឥឡូវហ្នឹងយើងមកនៅស្រុកគេនេះខ្ញុំចាស់មែនប៉ុន្តែមានអារម្មណ៍ថាគឺដូចតែកូនក្មេងអញ្ចឹងពេលយើងមកនៅស្រុកគេអញ្ចឹងយើងត្រូវរៀនភាសាគេយើងត្រូវរៀនពីរបៀបរបបរស់នៅគេយើងត្រូវរៀនពីការហូបចុកការចាយវាយការទិញការនិយាយស្ដីការទំនាក់ទំនងនិយាយទៅរៀនទាំងអស់បងប្អូនស្អីក៏រៀនដែរសំបីតែចោលសម្រាមខ្ចប់សម្រាមនិយាយទៅរៀនមកចប់ចឹងខ្ញុំមានអារម្មណ៍ថាខ្ញុំដូចជាកូនក្មេងសាថ្មីម្ដងទៀតនៅស្រុកនេះគឺរៀនទាំងអស់តាំងពីភាសាចាប់ផ្ដើមដូចពេលរៀនខ្មែរដែលយើងរៀនកខអញ្ចឹងចាបងប្អូនចាហើយទៅខ្ញុំមើលក្មេងៗហើយក៏ដើរមកផ្សារស៊ីឃើញបងស្រីគាត់កាន់ដង្ហាលឡើងធំហើយសបោកកង់បងប្អូនមិននេះចាជំរាបលាបងប្អូន។